ចាជម្រាបសួរបងប្អូនដែលរៀននៅថ្នាក់ទី4ទាំងអស់គ្នាណាគឺវិលមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងការរៀនតាមរយៈប្រព័ន្ធអនឡាញចាអញ្ចឹងថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងគឺនៅមេរៀនទី2សិក្សាអំពីរង្វិលរបស់ផែនដីនិងចំណុចរងទី3ថ្មីគឺសិក្សាអំពីការបង្កើតថ្ងៃនិងយប់ចាចង់ដឹងថាតើការបង្កើតថ្ងៃនិងយប់ណារបស់ផែនដីហ្នឹងចាគឺដោយសារមូលហេតុអីបានជាមានថ្ងៃនិងយប់ចាសូមតាមដានវីដេអូនេះជាបន្តបន្ទាប់ជាមួយនឹងអ្នកគ្រូដូចតទៅចាអញ្ចឹងអ្នកគ្រូក៏សូមរំលឹកណាឡើងវិញកាលពីមេរៀនសប្តាហ៍មុនម៉ោងមុនណាគឺយើងសិក្សាអំពីទ្រង់ទ្រាយរបស់ផែនដីចាអញ្ចឹងភពផែនដីយើងគឺមានទំហំធំណាស់ណាហើយមានរាងមូលចាអញ្ចឹងនេះគឺគេធ្វើភូកូលគឺសម្រាប់ធ្វើអីគឺសម្រាប់តាំងឲ្យភពផែនដីហើយភូកូលហ្នឹងគឺគេមានការបែងចែកផងដែរណាចាអញ្ចឹងខាងលើនេះគេហៅថាពោលខាងជើងចាចំណែកខាងក្រោមគេបំផុតនេះគេហៅថាពោលខាងត្បូងចំណែកឯខ្សែរត់កាត់ចាភូកូលជាពីរស្មើគ្នាហ្នឹងគឺគេហៅថាខ្សែ equator ណាហើយខាងក្រោមនេះគឺគេហៅថាជើងទម្រនៃភូកូលផងដែរហើយតកតងទៅនឹងចលនារបស់ផែនដីណាអញ្ចឹងគឺផែនដីគឺធ្វើចលនាមានពីរបែបគឺធ្វើចលនារង្វិលខ្ញាល់ហើយនិងរង្វិលជុំហើយការវិលជុំចាការវិលជុំវិញខ្លួនឯងហ្នឹងហៅថារង្វិលខ្ញាល់អញ្ចឹងការដែលយើងផែនដីវិលជុំវិញខ្លួនឯងគឺហៅថារង្វិលខ្ញាល់ចំណែកឯរង្វិលខ្ញាល់នេះអាចមានការផ្លាស់ទីកន្លែងបានណាដូចនេះចលនាផែនដីហ្នឹងមានរង្វិលខ្ញាល់ហើយនិងរង្វិលជុំឥឡូវយើងមកសិក្សាអំពីចំណុចទី3ថ្មីរបស់យើងគឺការបង្កើតថ្ងៃនិងយប់អញ្ចឹងគេឲ្យយើងចូលសង្កេតការពិសោធន៍ខាងក្រោមនេះតើមូលហេតុអីបានជាពន្លឺចង្គៀងមិនអាចធ្វើឲ្យភូកូលភ្លឺទាំងស្រុងបានអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញអំពីភូកូលហើយនេះចាគឺជារូបភាពចាគេដាក់ចង្គៀងណាប៉ុន្តែអ្នកគ្រូយករូបភាពថ្មីដែលបង្ហាញអំពីចាពន្លឺចាឬមួយក៏យើងអាចហៅថាពន្លឺព្រះអាទិត្យចាអញ្ចឹងនេះគឺជារូបភាពដែលជាឧទាហរណ៍ដែលគេយកមកធ្វើពិសោធន៍អញ្ចឹងយើងឃើញថានៅពេលណាដែលភូកូលវាធ្វើចលនាវិលជុំវិញខ្លួនឯងហើយអញ្ចឹងមានន័យថាផែនដីគឺធ្វើចលនាពីរបែបណាគឺវាធ្វើចលនាវិលជុំវិញខ្លួនឯងផងហើយនឹងវាធ្វើចលនាវិលជុំវិញព្រះអាទិត្យផងអញ្ចឹងនៅពេលណាដែលភូកូលវាវិលជុំវិញខ្លួនឯងអញ្ចឹងវាបង្កើតបានតែជាថ្ងៃនិងយប់អញ្ចឹងផ្នែកណាដែលភូកូលកំពុងតែវិលនេះទៅប៉ះជាមួយនឹងពន្លឺរបស់ព្រះអាទិត្យវាបង្កើតបានតែជាពេលថ្ងៃហើយផ្នែកណាដែលភូកូលវិលទៅมันបានប៉ះជាមួយនឹងចាពន្លឺនេះគឺផ្នែកនោះចាបង្កើតបានទៅជាពេលយប់អញ្ចឹងការវិលមួយជុំរបស់ផែនដីវិលជុំវិញខ្លួនឯងមានរយៈពេល1ថ្ងៃណាគឺស្មើនឹង24ម៉ោងចាឥឡូវយើងទៅមើលអំពីរូបភាពបន្ថែមទៀតចាអញ្ចឹងភូកូលតំណាងឲ្យផែនដីណាពេលវាទទួលពន្លឺមានផ្នែកខ្លះភ្លឺនិងផ្នែកខ្លះទៀតគឺងងឹតចាអញ្ចឹងសូមមើលរូបភាពនេះនៅពេលណាដែលវាវិលជុំវិញខ្លួនឯងវាមានផ្នែកខ្លះភ្លឺហើយផ្នែកខ្លះងងឹតចាអញ្ចឹងពេលភូកូលវិលចាទៅផ្នែកងងឹតទៅជាភ្លឺឯផ្នែកភ្លឺទៅជាងងឹតចាអញ្ចឹងហើយបានជាមានថ្ងៃមិនយប់ហេតុអីក៏មិនយប់រហូតទៅហេតុអីក៏មិនថ្ងៃរហូតទៅដោយសារអីដោយសារតែភូកូលនេះក៏វាមានចលនាភូកូលយើងដឹងថាភូកូលវាតំណាងឲ្យភពផែនដីមែនទេចាអញ្ចឹងនៅពេលណាដែលភពផែនដីយើងធ្វើចលនាជុំវិញខ្លួនឯងគឺវាមានចាផ្នែកខ្លះភ្លឺចឹងហៅថាពេលថ្ងៃចំណែកឯផ្នែកដែលมันប៉ះពន្លឺព្រះអាទិត្យគឺជាពេលយប់ចាដូចនេះរង្វិលខ្ញាល់របស់ផែនដីបង្កើតឲ្យមានថ្ងៃនិងយប់រង្វិលខ្ញាល់មួយជុំខ្លួនឯងមានរយៈពេល24ម៉ោងណាគឺស្មើនឹង1ថ្ងៃនិង1យប់អូខេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានទៅមើលវីដេអូមួយដែលតាក់ទងទៅនឹងចលនារង្វិលចាខ្ញាល់របស់ផែនដីចាសុំទោសចាចុចញ័រពេកអូខេThe Earth's axis of rotation, or the wobble effect. Let's begin by talking about the Earth's axis. The Earth rotates on an axis. The axis is tilted at an angle of 23.5 degrees.
The Earth rotates around its axis once a day. The tilt of the axis affects when seasons occur. When the axis tilts toward the sun, the northern hemisphere experiences summer, while the southern hemisphere experiences winter. In half a year, the Earth will revolve elliptically counterclockwise around the sun, while the axis stays tilted at 23.5 degrees. When the axis tilts away from the sun, the northern hemisphere then experiences winter, and the southern hemisphere experiences summer. The axis of rotation, also known as the wobble effect. The Earth's axis has an axis of rotation, and, just like a top, the axis spins. The angle does not change, only the direction of the axis. The axis of rotation will complete a full cycle approximately every 26,000 years. Today, this is how the seasons correlate with the axis of rotation and its orbit around the sun. ចាអញ្ចឹងហើយបានជាប្រទេសខ្លះមានភាពខុសគ្នារវាងពេលថ្ងៃនិងពេលយប់ណាគឺវាខុសគ្នាដោយសារអីដោយសារតែចលនារបស់ផ្លែ 3,000 years ago, the axis of rotation and the seasons would have looked like this. "3,000 years from today, the axis of rotation will have moved more than 1/9 of a full cycle. Therefore, in 13,000 years, the occurrence of the seasons will be opposite than it is from this year. After 26,000 years, the axis of rotation will have completed a full cycle, and the occurrence of the seasons in the Earth's orbit will start over. In relation to the stars, the Earth's axis currently points toward the star Polaris. Due to the axis of rotation, the Earth's axis will be pointing somewhere near the star Vega in 13,000 years. ចាអរគុណសម្រាប់ការយកចិត្តទុកដាក់មើលវីដេអូណាដែលតកតងទៅនឹងចាចលនារង្វិលខ្ញាល់របស់ផែនដីឥឡូវនេះយើងចូលទៅមើលចំណុចទី4ថ្មីគឺការបង្កើតឲ្យមានចាឆ្នាំខែហើយនិងរដូវ អញ្ចឹងក៏មានសំណួរផងដែរនេះគឺជាឯកសារនៅក្នុងសៀវភៅសិក្សាគោលរបស់យើងណាគេសួរថាតើមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យមានចាឆ្នាំខែនិងរដូវណាកត្តាដែលបណ្ដាលឲ្យមានឆ្នាំខែហើយនិងរដូវចារួមមានអីគេខ្លះទៅចាអញ្ចឹងសូមបានទៅមើលរូបភាពចាជាមួយនឹងអ្នកគ្រូចារង្វិលខ្ញាល់របស់ផែនដីអាចធ្វើឲ្យមានការចាគឺអាចធ្វើឲ្យផែនដីនឹងផ្លាស់ទីកន្លែងបាន ហើយបំលាស់ទីរបស់ផែនដីណាគឺវិលជុំវិញព្រះអាទិត្យដែលគេហៅថាចលនារង្វិលជុំចាអញ្ចឹងត្រូវចងចាំថាបំលាស់ទីរបស់ផែនដីគឺវិលជុំវិញព្រះអាទិត្យណាគឺគេហៅថាចលនារង្វិលជុំហើយចលនារង្វិលជុំរបស់ផែនដីជុំវិញព្រះអាទិត្យបានមួយជុំគឺវាមានរយៈពេល365ថ្ងៃគឺជារយៈពេល1ឆ្នាំ អញ្ចឹងបើគេសួរថាតើចាផែនដីវិលជុំវិញព្រះអាទិត្យមួយជុំមានរយៈពេលប្រហែលគឺស្មើនឹងចាគឺស្មើនឹង365ថ្ងៃណាចាចលនាផែនដីវិលជុំវិញព្រះអាទិត្យមួយជុំគឺស្មើនឹង365ថ្ងៃគឺស្មើនឹង1ឆ្នាំហើយនេះគឺជាចាវីដេអូចា មិនមែនវីដេអូទេគឺជារូបភាពនៅក្នុងសៀវភៅសិក្សាគោលរបស់យើងចលនារង្វិលផែនដីជុំវិញព្រះអាទិត្យនិងជុំវិញខ្លួនឯងចាអញ្ចឹងយើងអាចមើលបន្ថែមនៅក្នុងសៀវភៅសិក្សាគោលរបស់យើងណាអូខេអញ្ចឹងត្រូវចងចាំរង្វិលរបស់ផែនដីជុំវិញព្រះអាទិត្យនិងជុំវិញខ្លួនឯងបែបនេះគឺធ្វើឲ្យកាំរស្មីព្រះអាទិត្យដែលចាំងមកលើផែនដីពុំដូចគ្នាទេណា គឺវាអាចបណ្ដាលឲ្យចាផែនដីជួនក្តៅជួនត្រជាក់ដូចជាតំបន់នៅក្បែរខ្សែ Equator ចាដែលជាខ្សែកាត់ពាក់កណ្ដាលផែនដីអាចទទួលកាំរស្មីចំត្រង់ហើយជិតជាងគេចាដូចនេះវាអាចធ្វើឲ្យទីនោះក្តៅខ្លាំងចំណែកផ្នែកដទៃទៀតអ្វីត្បិតតែទទួលកាំរស្មីពីព្រះអាទិត្យដែរក៏ដោយតែមិនសូវក្តៅទេ
ចាអញ្ចឹងអ្នកប្រទេសណាដែលរស់នៅជិតតំបន់ខ្សែ Equator ដែលរត់កាត់ពាក់កណ្ដាលផែនដីហ្នឹងអញ្ចឹងគឺតំបន់នៅក្នុងប្រទេសហ្នឹងគឺមានអាកាសធាតុក្តៅខ្លាំងណាដូចជាខាងអាហ្វ្រិកអីហ្នឹងគឺក្តៅខ្លាំងសម្បុរគាត់រៀងខ្មៅសក់គាត់រៀងរួយណាចាដោយសារអីដោយសារតែប្រទេសរបស់គាត់ហ្នឹងជាប្រទេសដែលស្ថិតនៅជិតបន្ទាត់ខ្សែ Equator របស់ផែនដីអូខេចាអញ្ចឹងអ្នកគ្រូក៏មានចាវីដេអូចាមួយទៀតដែលតកតងទៅនឹងការបង្កើតឲ្យមានឆ្នាំខែហើយនិងរដូវណាដែលហៅថារង្វិលជុំចារង្វិលជុំរបស់ផែនដីវិលជុំវិញព្រះអាទិត្យសូមមើលទាំងអស់គ្នា Smile and learn. This has been my journey through the solar system, people. It was incredible. Whoa! Whoa, so close. Greetings, Earthling. I need you for a new adventure. I hope you're ready. This is a very important mission. A gigantic asteroid is heading towards your planet and we have to save it. We have to study the rotation and revolution movements of planet Earth to find out whether it will impact Earth or pass at a distance. Would you help me? Sure, of course I would. Mission commences now. Right away? It's been ages. I've missed you. There's no time to lose. I need you to tell me everything you know about the rotation and revolution movements of planet Earth. It's your lucky day, my friend. This week we learned all about it in class, and I scored a 10. Top marks. Just like the rest of the planets in the solar system, planet Earth moves in two ways, rotation and revolution. Can you see how the Earth is spinning around its axis? This movement is called rotation. The Earth spins around an imaginary line which passes through the poles. If you look closely, you'll notice that the axis is a little inclined, almost 24 degrees. It takes planet Earth 24 hours to complete one rotation on its axis, which is the equivalent of one day. Rotation explains day and night. As you can see, it's daytime in the part of the Earth that faces the sun, and nighttime on the dark side. Do you understand? I do. Rotation means the Earth is spinning around itself. Exactly right. Now I'll explain revolution. The movement of the Earth around the sun is called revolution. The Earth takes one whole year to go around the sun. Before, people used to think that the orbit of the Earth around the sun was cyclical, but they weren't right. As you can see here, the orbit is elliptical. Thanks to revolution and the inclination of the rotation axis of the Earth, we have 4 seasons: spring, summer, autumn, and winter. The more the hemispheres incline towards the sun, the more directly the sunlight reaches the Earth's surface. It's warmer, and that's why it's summertime. By contrast, the other hemisphere is less inclined, so sunlight is less direct. That's why it's colder and it's wintertime. Here, we can see that it's summertime in the northern hemisphere and wintertime in the southern hemisphere. The opposite will occur in 6 months. Sunlight will reach the southern hemisphere in a more direct way, and it will be summer, while in the northern hemisphere, it will be winter. Owing to the fact that the revolution of the Earth around the sun doesn't take exactly 365 days, but 365 days and 6 hours, there are leap years, which have one more day, 366 days. That's why every 4 years, February has one more day, day 29. Wow, how impressive! So these calculations mean that planet Earth is doomed? The asteroid will impact Earth in 1 minute. No! Wait, did you take into account that this is a leap year? Oopsie! Hold on. The Earth is saved from the asteroid. It will pass close by without hitting it. Yay! And it's all thanks to the leap year.
Do you want to keep on learning? ចាអញ្ចឹងអរគុណសម្រាប់ការយកចិត្តទុកដាក់មើលវីដេអូចាអញ្ចឹងសូមឲ្យបងប្អូនងាកមកមើលមេរៀនរបស់យើងវិញចាអញ្ចឹងនិយាយអំពីចំណាំងកាំរស្មីព្រះអាទិត្យមកលើផែនដីចាគឺជាមូលហេតុដែលធ្វើឲ្យមានបំរែបំរួលអាកាសធាតុណានិងរដូវអញ្ចឹងដូចនេះរង្វិលផែនដីជាមូលហេតុមួយដែលបង្កើតឲ្យមានរដូវដូចជានៅក្នុងវីដេអូរបស់ចាដែលយើងបានមើលបាញ់មិញគឺបង្ហាញច្បាស់អំពីចំណាំងកាំរស្មីរបស់ព្រះអាទិត្យមកលើផែនដីចាហើយចំណុចបន្តទៀតហ្នឹងគឺកិច្ចការផ្ទះរបស់យើងអញ្ចឹងចំណុចទី1សំណួរទី1គឺគេបានសួរថាតើផែនដីមានរាងដូចម្ដេចសំណួរទី2តើរង្វិលខ្ញាល់របស់ផែនដីបង្កើតបានជាអ្វីទី3តើរង្វិលខ្ញាល់មួយជុំខ្លួនឯងណារបស់ផែនដីមានរយៈពេលប៉ុន្មានសំណួរទី4តើបំលាស់ទីរបស់ផែនដីវិលជុំវិញព្រះអាទិត្យហៅថាអ្វីហើយវាមានរយៈពេលប៉ុន្មានអញ្ចឹងសូមបងប្អូនធ្វើចម្លើយផ្ញើត្រឡប់មកកាន់អ្នកគ្រូវិញដើម្បីអ្នកគ្រូធ្វើការកែនិងដាក់ពិន្ទុដល់បងប្អូនផងដែរចាជាចុងក្រោយអ្នកគ្រូក៏សូមបញ្ចប់មេរៀនរបស់យើងត្រឹមចំណុចនេះសិនយើងនឹងបន្តចំណុចថ្មីទៀតនៅម៉ោងក្រោយៗទៀតជាមួយនឹងគ្នាផងដែរចាអញ្ចឹងជាចុងបញ្ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អមានប្រាជ្ញាឈ្លាសវៃចាអញ្ចឹងអរគុណជម្រាបលា